ខ្ញុំថារោគិច្ចវិច្ចប្រវិច្ចរោទៅបើមានស្ថាប័នណាឈឺឆ្អើខ្វាយខ្វល់យកចិត្តទុកដាក់ប៉ះពើតាំងពីគ្រួសារតាំងពីពុនតាំងពីកូនតាំងពីឈឺតាំងពីខ្វះខាតអត់ស្អីធ្វើស្រែអត់អីដាំញ៉ាំតាំងពីចិត្តខាងភូមិក្រីក្រយើងយកចិត្តទាំងអស់ហើយមិនត្រឹមប៉ុណ្្នឹងទេណាណែនាំបដៅដាស់ទឿនណែនាំបដៅដាស់ទឿនអត់បូតហើយរហូតដល់សំបីតាប៉ុនទៀងក៏មានពេញលក្ខណៈដែររោទៅខ្ចប់ប្រវិច្ចរោក្នុងស្ថាប័ននេះនៅស្រុកខ្មែរក្នុងនាមស្ថាប័នអប់រំសរោទៅបើមានខ្ញុំប្រាប់គាត់ឲ្យអញ្ជើញចុះហើយហើយពិសោធន៍ហើយបើអត់ពេញចិត្តទេមកវិញអញ្ចឹងខ្ញុំថាគ្រូត្រូវដឹងកន្លែងណាល្អជន់ជើងពីឲ្យជាប់កុំឲ្យលបូនបើថាបើកន្លែងមិនល្អទេលោកគ្រូឈានទៅមុខទៀតរហូតកន្លែងអាកាសលូតលាស់ទៅមុខទៀតហើយជារឿងធម្មតាប៉ុន្តែបើបានល្អហើយចាប់ឲ្យជាប់កុំឲ្យច្រឡាត់ទៅច្រឡាត់មកច្រឡាត់ទៅច្រឡាត់មកយូរទៅហត់ណាស់បោសរុបមកអោះបានប៉ុណ្្នឹងសោះហើយហើយហត់ចង់អីហើយបើខ្ញុំគ្រូខ្ញុំម្នាក់ៗនៅនឹងកន្លែងដាក់គេនៅជាប់ហើយឥឡូវវាបានលឹះនឹងទៀតហើយវាអត់មានប្របាផងហើយបានជាចាស់ទុំជារៀមច្បងក្នុងការងារវាគេទៅមុខរលូនមកគេទៅអញ្ចឹងខ្ញុំក៏ប្រាប់ថាសូមលោកគ្រូអ្នកគ្រូមុននឹងច្រឡាត់រត់ទៅរត់មកសិក្សាមែនតែនជួនកាលបើលោកគ្រូនៅក្មេងអ្នកគ្រូនៅក្មេងចេញពីសកលវិទ្យាល័យដំបូងមកធ្វើនេះមួយឆ្នាំធ្វើមួយឆ្នាំខ្ញុំអត់ថាអីទេហើយក៏ចូលមកភ្លាមចូលមកខ្ញុំភ្លាមប្រាប់ព្រាមមកមួយឆ្នាំរត់ទៅទៀតខ្ញុំអត់ថាអីហើយមកវិញទៀតហាច់ទៅវិញអត់អីទេប៉ុន្តែគ្រូខ្លះគាត់ធ្វើបានយូរឆ្នាំហើយមានប្រសាទក្នុងជីវិតហើយហើយបើវេចុះវេឡើងបានកន្លែងនឹងហើយគួរតែទេព្រោះអាកន្លែងនឹងហើយជាកន្លែងអនាគតខ្ញុំមិនដឹងតែលោកគ្រូអ្នកគ្រូយល់ខ្ញុំនិយាយជឿមិនជឿទេប៉ុន្តែតាមប្រសាទរបស់ខ្ញុំមកតែខ្ញុំឃើញលោកគ្រូអ្នកគ្រូដែលថានៅមិនតាន់ក្មេងគាត់ចាស់ទុំរួចហើយតែគាត់នៅច្រឡាត់សបោតែបរាជ័យបរាជ័យក្នុងនេះមួយថាវាហត់ហើយចុះឡើងចុះឡើងវាអត់បានទៅមុខទៅមុខទេគាត់រត់ចុះរត់ឡើងរត់ចុះឡើងជុំវិញនៅដែរទេណាបើគេគេចេះតែនៅមិននឹងមួយគេឡើងដល់កំពូលរបស់គេហើយគេកក់ក្តៅណាហើយគាត់ថាពេលចេញទៅគុំព្រួយបារម្ភថាយើងមានការប៉ះទង្គិចគ្នាអត់ទេខ្ញុំរាប់អានមិត្តភាពជ្រៅជ្រាលជ្រៅណាអត់មានងាយប៉ះទង្គិចទេណាហើយខ្ញុំស្រឡាញ់បុគ្គលដែលថាលូតលាស់ទៅមុខទៀតហើយខ្ញុំខ្លួនខ្ញុំក៏លូតលាស់ដែរបើខ្ញុំអត់ចេញពីគេអញ្ចឹងការឆាក់ចេញពីកន្លែងមួយទៅកន្លែងមួយជាវិធីសាស្ត្រមួយបង្កើនគេហៅថាអនាគតខ្លួនឯងទេណាបាទកាត់បន្ថយការរត់ចុះរត់ឡើងសុវត្ថិភាពចរាចរណ៍នៅហត់ខ្លៃសាំងទូលីដីមកកាត់អាលៀកពងកកឡាអីចឹងណាវាវិញឆ្ងាយហ៎យើងរួមទៅវាអស់កម្លាំងហើយមួយទៀតលោកគ្រូអ្នកគ្រូត្រូវដឹងបើលោកគ្រូមិនជឿខ្ញុំទេលោកគ្រូទៅជួបគេទៅស្លៀកពាក់មើលទៅសំរុំថ្លៃឈ្នួលឲ្យច្បាស់លាស់ឈរត្រង់ខ្លួនជារៀបសួរឲ្យត្រឹមត្រូវចាប់ដៃឲ្យមើងម៉ាត់ណាគេឲ្យតម្លៃខ្ពស់ណាណា dress for success ជោគជ័យហើយខ្ញុំប្រាំសួរលោកគ្រូអ្នកគ្រូចាស់ចាស់អស់ថ្មីទៅចូលមកនិយាយមួយគេសន្ទនាមួយគេចំណាយគេនឹងតិចក៏5នាទីនិយាយគេស្គាល់ឈ្មោះគេហើយសួរសុកតុកគេឲ្យគេស្គាល់យើងហើយចេញពីគេទៅណាលាគេត្រឹមត្រូវច្បាស់លាស់កុំឲ្យនិយាយមួយនឹងលហនលហនខ្លាចមិនបានជួបអ្នកទៀតចរោចេះទៅទៅទៅហើយម៉ាំម៉ាត់ទៅបាត់គេមិនស្គាល់ឈ្មោះយើងបងអាហ្នឹងគេហៅ bad PR ណាគឺតំណាក់តំណងអាក្រក់ទី1ណា say hello ដល់គេលូកដៃណាចាប់ដៃគេហើយចាប់ដៃគេឲ្យសុបច្បាច់ឲ្យមមអាលាក់ឲ្យលឺខ្ញុំឲ្យមានអារម្មណ៍ដូចចាប់ឲ្យដកភ្លាមខ្ញុំចាប់ប៉ះពីបែរអ្នកខ្ញុំមានអារម្មណ៍ថាកុំចាប់ដៃខ្ញុំក៏ល្អជាងតែចាប់ដៃខ្ញុំទៅខ្ញុំខ្ញុំខឹងចាប់ភ្លាមដកភ្លាមហើយឯងមិនតាន់ប៉ះស្ទៀតតែដៃរលងឬក៏ខើមើលអីឡើយហ្មងវាហួតវាលឿនពេកបាទអញ្ចឹងសូមចាប់ឲ្យសុបហើយចាប់ឲ្យសុបមិនមែនចាប់អញ្ចឹងទេណាលោកគ្រូណាគ្រូមកខ្ញុំសូមចាប់មួយមើលចាប់ឲ្យសុបនេះអាក្លាក់ដៃនេះប៉ះគ្នានេះបាទមានអារម្មណ៍ថាអស់ចិត្តហើយចបាច់ណានអីបាទហើយលាក់អញ្ចឹងបាទហើយអានឹងមកគេចាប់ដៃបច្ចៈភាពតាយើងមានឥទ្ធិពលពេញខ្លួនយើងមនុស្សក្លាហានយើងម្ចាស់ការយើងមឹងម៉ាត់យើងម៉ត់ចត់យើងអាចទុកចិត្តបានយើងអាចដឹកនាំគេបានចាប់ដៃខ្ញុំដឹងវត្តខ្ញុំបានក៏ខ្ញុំចាប់ដៃខ្ញុំទុកចិត្តហ្មងហើយបើយើងខ្លាចគេគ្រប់គេមែនតើជម្រាបសួរហើយចាប់ដៃបងយើងផ្ដោតសិតគេសិនជម្រាបសួរគេសិនហើយចាប់ទៅក្លាហានទៅអត់ដែលបរាជ័យទេប្រាប់លោកគ្រូអ្នកគ្រូហើយបើយើងនារីវិញធ្វើអញ្ចឹងវិញគេសុំខ្លាចយើងហ្មងគេហៅនារីសតវត្សទី21សតវត្សទី21នារីក្លាហានណាសុំបីតនៅសហរដ្ឋអាមេរិកឥឡូវសិតនារីរៀនមហាវិទ្យាល័យឥឡូវគេពងពួយបរំបរោះយើងទាំងរត់ពួនតាអស់ហើយណាពួកឡៃមួយមួយធំពេញកន្លោះណាគប់បីជើងហើយគេនោះគេមានគ្រួសារបាត់ហើយអញ្ចឹងយើងត្រូវមានភាពមឹងម៉ាត់អញ្ចឹង
ហើយសូមលោកគ្រូអ្នកគ្រូយកចំណេះហ្នឹងទៅបរៀនដល់សិស្សយើងផងដើម្បីឲ្យគាត់មានភាពក្លាហានហើយឲ្យមានភាពមឹងម៉ាត់ម៉ត់ចត់បាទហើយជុំពោះសូមផ្ដាំដល់លោកគ្រូថ្មីថ្មីផងដែរណាលោកគ្រូចាស់ចាស់ខ្ញុំកុំប្រកាន់លោចណាយពេលណាដែរការតំណាក់តំណងសំខាន់ណាស់កុំ backstabbing ភាសាអង់គ្លេស backstabbing មានន័យថាកុំឲ្យវាយប្រហារណាកុំឲ្យវាយប្រហារគ្នាបើនៅនឹងគឺខុសប្រាប់គេត្រង់ត្រមចំនឹងមុខកែគ្នាណាកុំឲ្យវាយប្រហារគ្នាកុំឲ្យធ្វើបាបគ្នាព្រោះថ្ងៃនេះយើងថ្ងៃក្រោយគេថ្ងៃក្រោយគេថ្ងៃក្រោយថ្ងៃនេះយើងវាមានតែមានមកណាបាទក្នុងការបង្រៀនសូមឲ្យលោកគ្រូអ្នកគ្រូយកចិត្តទុកដាក់បងថាសម្ភារៈសិស្សរៀនសូត្រនឹងឲ្យមានគ្រប់គ្រាន់ហើយសំខាន់ណាស់គ្រូមិនមែនចាំតែសិស្សមកបង្រៀនសិស្សមកបង្រៀននេះតើសម្ភារៈយើងបង្រៀននឹងគ្រប់អត់ហើយសិស្សដែលថាត្រូវយករបស់មករៀនគ្រប់អត់ត្រូវចេះឈឺស្អាមើលទុកដាក់ទាំងអស់ហ្នឹងណាបាទខ្ញុំមិនដឹងតែលោកគ្រូជឿមិនជឿទេសូមបីតាបុគ្គលិកយើងគោរពលោកគ្រូអ្នកគ្រូណាពេញមាត់ពេញកពីមុនក៏អត់យល់ខ្ញុំថាណែលោកគ្រូអ្នកគ្រូនៅស្រុកគេគឺមានតម្លៃខ្ពស់ណាស់រៀនសូត្រជ្រៅជ្រះណាស់សូម្បីសិនសុកណាស់សុកគេសិទ្ធិ democracy ផងគេនៅតែឈោត្រង់ផ្លឹកបើកទ្វារឲ្យ let me hold your bag for you កាន់សបោបឲ្យអរគុណនាំទៅដល់ឡានហើយមួយយ៉ាងមួយទៀតការរៀបចំមេរៀនលោកគ្រូសាលាយើងវាអស់ចាជាងគេហើយមិនដែលមានគ្រូណាមកត្រៀមអញ្ចឹងទេគ្រូខ្លះមិនបានត្រៀមឲ្យលក់នំឲ្យលក់กระดาษលក់សំណុំរឿងលួចមើលគ្នាបុកលុយឲ្យជាប់ជាប់ copy ឆ្លងថៃវាអត់មានទេប៉ុន្តែយើងចង់ឲ្យឈានមុខលើសនឹងទៀតឲ្យគេហៅថាលូតលុបលូតលុបដល់បាទអញ្ចឹងមានន័យថាយើងត្រូវជាសាស្ត្រាចារ្យពេញលក្ខណៈសាវជ្រាវថែមថយឲ្យបរិងមេរៀនឲ្យក្បោះក្បាយឲ្យបញ្យលគាត់ឲ្យពេញលេងឲ្យត្រៀមមេរៀនឲ្យច្បាស់លាស់កុំមកដល់ពឹកពឹកពឹកអត់យល់ណាហើយបើគ្រូមកចាំពេញ Master Degree ធ្វើបញ្ញាបត្រក៏អស់ចាជាង PhD ដែរបើសិនជាគាត់ត្រៀមមេរៀនម៉ត់ចត់សាវជ្រាវគាត់និយាយមកក្បោះក្បាលច្បាស់ផងគាត់ណាហើយតែបរៀនមួយ semester semester គាត់ដូចបកចេកគាត់ទិញអស់បាត់ហើយក៏ចាំអស់បាត់ហើយប្រវត្តិចំណេះគឺចូលមកដល់គូក្បាលបាត់នេះអញ្ចឹងខ្ញុំសូមឲ្យលោកគ្រូអ្នកគ្រូយកចិត្តទុកដាក់នឹងការរៀបចំមេរៀនឲ្យច្បាស់លាស់កុំឲ្យលេងសាយ process សិស្សមិនមែនល្ងងគេដឹងទាំងអស់ណាបាទហើយមួយទៀតលោកគ្រូអ្នកគ្រូត្រូវចេះថ្លឹងថ្លែងសិស្សថ្មីសិស្សចាស់បើពេលចូលក្នុងថ្នាក់ឲ្យគាត់មានអារម្មណ៍ស្វាគមន៍ welcome ជានិច្ចណាមិនមែនតាអូមានអារម្មណ៍ឯកោមក semester មិនមែនសិស្សខ្ញុំប៉ពួកគេអត់ទេមិនចូលគ្នាឲ្យដឹកអត់ដឹងផ្សាច់ពណ៌សពណ៌ខ្មៅក្រហមឲ្យចូលជាប្រភេទតែមួយហ្មងណានិយាយទៅឲ្យគាត់មានអារម្មណ៍ស្មតានេះជាមិត្តគាត់ឯងមិនបាច់ចាំចំណាយមួយខែពីរខែដើម្បីស្មឯងពេលហ្នឹងវាប្រឡងហួរឲ្យធ្លាក់ឯងសិស្សហ្នឹងខូចអនាគតក្មេងណាជោគជ័យមិនជោគជ័យអាស្រ័យលើយើងកូនសិស្សសាកាងនេះមិនសាកាងនេះរាប់អានមិនរាប់អានគ្នាស្និទ្ធស្នាលគ្នាអាស្រ័យលើយើងបាទលោកគ្រូមិនធ្វើមិនបានទេលោកគ្រូបរាជ័យអ្នកគ្រូបរាជ័យហើយអញ្ចឹងខ្ញុំសំណពោណាចំណុចអស់នេះសើសើបចំពោះក្មេងព្រោះចំណុចអស់នេះខ្ញុំនឹកឃើញព្រោះខ្ញុំចាំឲ្យខ្ញុំនៅរៀនគេវាពិបាកមិនវាយ៉ាងម៉េចខ្ញុំនឹកឃើញឲ្យខ្ញុំការខ្ញុំនៅរៀនខ្ញុំយកមកអនុវត្តការហ្នឹងជោគជ័យមែនណាដូចខ្ញុំថាខ្ញុំចង់បត់ជើងកន្លែងស្រួលទំនើបឲ្យអត់បែកញើសដល់ពេលអញ្ចឹងខ្ញុំចង់អញ្ចឹងដែរខ្ញុំចង់អត់ធំក្លិនខ្ញុំចង់ញ៉ាំបាយឲ្យមានអនាម័យលាភាសានខ្ញុំគេក៏ចង់អញ្ចឹងដែរអញ្ចឹងយើងត្រូវធ្វើដូចគេអញ្ចឹងអញ្ចឹងបានថាស្អីក៏ដោយខ្ញុំចង់បានខ្ញុំធ្វើឲ្យគេមានអញ្ចឹងឲ្យជនលាភាអញ្ចឹងខ្ញុំតែចាប់វាប់វឹបមានខ្លាញ់ខ្ញុំអត់ញ៉ាំបរោយហើយខ្ញុំអត់តតែស្អាតណាអញ្ចឹងមានន័យថាយើងចង់បានអីគេក៏ចង់បានអញ្ចឹងដែរយើងចង់ធ្វើឲ្យស្រួលណាយើងក៏ចង់ធ្វើឲ្យគេស្រួលដែរមានន័យថាត្រូវចេះក្រែងចិត្តគេត្រូវចេះអារម្មណ៍គេថាគេក៏មានអារម្មណ៍អញ្ចឹងក៏គេចង់សុបាយអញ្ចឹងគេចង់ស្រួលអញ្ចឹងគេចង់កក់ក្ដៅអញ្ចឹងពីមុនខ្ញុំមិនដែលមានអសរងផលប្រយោជន៍ការពារអីទេព្រោះខ្ញុំនៅសិតវេទនាឈឺម្ដងម្ដងខ្ញុំថាបើសិនអាកាសក្នុងជីវិតខ្ញុំមានថវិកាខ្ញុំបើកធ្វើប្រជាក្រុមខ្ញុំមិនអោយបុកលុយខ្ញុំវេទនានឹងរឿងអសរងនេះអញ្ចឹងអ្វីខ្ញុំមិនគិតមានប្រមាណខ្ញុំប្របាខ្ញុំដាក់ចុះក្នុងហ្នឹងអាគេធ្វើបាបគេលេងសើចគេប្រកាន់បាក់ពួកសាយយៈពុកលួយស្អីចឹងខ្ញុំថាបើមកជីវិតខ្ញុំមិនអោយមានអញ្ចឹងទេឥឡូវខ្ញុំធ្វើបានចង់ទាំងអស់ហើយណាពីព្រោះអាហ្នឹងវាប៉ះទៅកិច្ចអារម្មណ៍គេខ្លាំងហ៎ហើយបើយើងខំព្យាយាម 100% ជោគជ័យបានក្នុង10នាក់បាន7នាក់មានន័យថាយើងធ្វើបុណ្យបានច្រើនហើយយើងធ្វើបុណ្យបានច្រើនមែនតើពពុះម្នាក់2នាក់ហ្នឹងល្បិចល្បុញគឺជាគេហៅថាសេះសងក្នុងសង្គមធ្វើឲ្យគាត់ពិបាកហ្នឹងហើយដល់ពេលអញ្ចឹងក៏អត់មានផ្លូវដើរក៏រត់ផ្លូវខូចហើយបងធំបងតូចគ្រឿងញៀនអីចឹងទៅប៉ុន្តែបើយើងអកុសលបានទាំងអស់ហ៎លោកគ្រូមិនបាច់ទៅធ្វើបុណ្យនៅវត្តទេបានបុណ្យច្រើននៅវត្តទេខ្ញុំមិនដឹងជឿមិនជឿទេបើជួយសង្គោះក្មេងមួយឲ្យបានជោគជ័យបានបុណ្យច្រើនណា
ពួកគេគេពឹងផ្អែក 100% អញ្ចឹងគេសាភៀសខ្ញុំថ្ងៃមុនទៀតថ្ងៃខ្ញុំសួរតើអ្នកឯងធ្វើម៉េចដើម្បីឲ្យជោគជ័យខ្ញុំមានកត្តាតែពីរទេណាធ្វើឲ្យម៉ួយខ្ញុំពេញចិត្តហើយធ្វើឲ្យអ្នកបម្រើសេវាកម្មឲ្យម៉ួយពេញចិត្តមានតែធ្វើឲ្យអាណាព្យាបាលសិស្សខ្ញុំគាត់ពេញចិត្តកក់ក្ដៅមានអារម្មណ៍ថាសុវត្ថិភាពល្អហើយពេញលេងកូនសិស្សកូនគាត់រៀនចេះហើយកក់ក្ដៅថាមិនមានបញ្ហាទេចុះបើធ្វើមិនបានបើអ្នកធ្វើបម្រើសេវាកម្មក៏អត់ពេញចិត្តគាត់រំបោះកវែងកដាស់មួម៉ៅសែកជេរអត់ជ្រាបសួរមុខជូមុខគេមុខជូមុខងាប់មុខស្អុយណាហើយបាទអត់មុខអស្វាគមអញ្ចឹងសេវាកម្មមិនល្អខ្ញុំចង់និយាយ100ដងទៀតក៏គ្មានល្អបើខ្ញុំមិនបានយកចិត្តទៅដាក់ហើយខ្ញុំចូលចិត្តដាក់បានមិនបានបើសិនគាត់អត់បម្រើការនេះក៏មិនបានធ្វើផងហើយគាត់ធ្វើមិនកើតបើសិនជាអត់សុបាយចិត្តផងបាទអញ្ចឹងខ្ញុំថាដើម្បីសុបាយចិត្តណាម៉ាក់អាណាព្យាបាលកូនគេរៀនចេះណាហើយអាណាព្យាបាលហ្នឹងមានន័យថាគេមានអារម្មណ៍ថាកក់ក្ដៅដាក់មកដឹងថាកូនគេសុវត្ថិភាពល្អហូតចោលទៅណាមកណាហើយគេមើលចូលស្ថាប័នយើងមានអារម្មណ៍ថាសុបាយចិត្តពេញចិត្តហ្មងរាក់ទាក់រស់រាយហ្មងស្វាគមន៍ធ្វើគេទៅផ្ទះរឿងរូបមួយថ្ងៃរស់បានសុបាយញ៉ាំបាយឆ្ងាញ់មិនមកដល់យើងទៅវិញបោកចាំបោកឆ្នាំងនេះខឹងគាត់នេះខឹងមែនតើហ្មងគុំម្នាក់ហ្នឹងគុំដល់ទៅស្អប់បាសាឡាទៀតទៅបុគ្គលម្នាក់ហ្នឹងអញ្ចឹងខ្ញុំធ្វើមិនឲ្យគាត់សុបាយចិត្តសិស្សយើងឲ្យរៀនល្អឲ្យមានសម្ដាប់ធ្នាប់ឲ្យមានសិលធម៌ជីវធម៌ឲ្យមានការលក្ខណៈជាបុគ្គលពលរដ្ឋល្អកូនល្អសិស្សល្អអនាគតល្អណាអញ្ចឹងយើងត្រូវធ្វើអញ្ចឹងចុះបើឈិនធ្វើអញ្ចឹងត្រូវធ្វើម៉េចបានដល់ធ្វើអញ្ចឹងអញ្ចឹងកតាទី2គឺធ្វើម៉េចឲ្យបុគ្គលិកខ្ញុំនិងគ្រូខ្ញុំពេញចិត្តសប្បាយចិត្តហើយខ្ញុំដឹងថាខ្ញុំធ្វើក៏ពេញចិត្តសប្បាយចិត្តខ្ញុំចេះគិតខ្ញុំថាខ្ញុំធ្វើបានច្រើនសប្បាយចិត្តតែលោកគ្រូអ្នកគ្រូខ្លះក៏ជេរខ្ញុំពេញហ្នឹងក៏នឹងបុគ្គលិកជំនួយនោះជេរខ្ញុំនឹងអានោះធ្វើម៉េចខ្ញុំធ្វើបានប្រាញ់ខ្ញុំជប់ប៉ុណ្ណឹងហើយបើធ្វើខុសដល់តែប្រាប់ខ្ញុំថែមទៀតបើខ្ញុំកែទៀតតើធ្វើម៉េចបានគាត់ដឹងផ្ដល់ភាពកក់ក្ដៅគាត់ណាប្រាក់ខែសមរម្យហើយបើប្រាក់ខែសមរម្យគាត់ធ្វើហ្នឹងក៏ធ្វើចុងថ្ងៃគាត់ក៏ឈឺទៅធ្វើម៉េចទៅមានលុយណាជាព្យាបាលកូនមានណាលុយណាខ្លះធ្វើរោស៊ីទៅចាប់ទៅឈឺមកអស់ហលីងលក់ខ្សែលក់អង្គលអស់ហលីងហើយតែខ្ចីគេទៀតជាពាក់គេវ៉ាន់កមួយឆ្នាំទៅឆ្នាំសងមិនតាន់អញ្ចឹងខ្ញុំថាអត់បានទេពេលឆ្លងទៅលេអត់កាត់លុយគាត់ទេណាត្រូវតែឈប់ណាត្រូវតែផ្ដាល់ឲ្យ2ខែប្រាក់ខែអញ្ចឹងបើសិនគាត់រៀបរៀបអាពាហ៍ពីពីកំពុងខ្វះលុយផងតើដល់ទៅយកចង់ឲ្យគាត់ផ្ដាល់ដល់ឆ្លៃទឹកដោះផងអីផងហើយទៅដល់កាត់លុយគាត់ដល់ថ្ងៃទៀតអាហ្នឹងថាអូមិនបាច់ទេឲ្យសេរីឈប់ទៀតហើយបើគាត់កំពុងឈឺស្អាផងអត់មានលុយទៅព្យាបាលផងអាពេលឈឺហ្នឹងយើងកាត់លុយគាត់ទៅអត់ទេសិកលុយមួយទឹកឲ្យអញ្ចឹងគាត់ថាបើសិនតើកូនខំបរៀនសិនមិនដល់កូនគាត់មិនបានរៀននេះផងអញ្ចឹងធ្វើម៉េចទៅអត់ណីអញ្ចឹងកូនខ្ញុំទៅរៀននោះខ្មាស់គេចងប់បរៀននេះកូនម្នាក់រៀនបានដាក់ឲ្យកូន2នាក់បើបរៀនបាន2ឆ្នាំណាអញ្ចឹងថាចុះបើខ្ញុំធ្វើការខ្ញុំជិះចេញចូលទៅប៉ះចែកដល់ភុះបាក់ជើងខានធ្វើការមួយខែទៅអាលុយព្យាបាលក៏មានប្រខាក់ប្រខាក់ក៏គេកាត់ទៀតអត់កាត់ទេហើយអាអាក់សិដិនគ្រោះព្យាបាលហ្នឹងទិញអាសរងឲ្យទៀតចុះបើអាសរងឲ្យទៅបើខ្ញុំឈឺខ្លាំងទៅត្រូវដាក់ដីពេបជួសំរោមទៅធ្វើម៉េចអត់បញ្ហាទៀតអាសរងទិញថែមលើងទៀតឲ្យទៀតថ្ងៃនេះតើបើខ្ញុំអត់ត្រូវការឈឺដីពេប2-3ខែបតង់សរងពី2ថ្ងៃផងខ្ញុំគ្រាន់ផ្ដាសាយមកធ្វើຕົកចងងំតែទិញគេអស់40,000ប៉ិនពេតអស់40,000អស់180,000មក80,000បានបៃហៀបបានហើយអត់បញ្ហាណាព្យាបាលបឋមមកខ្ញុំទៀតថ្នាំមកមានស្រាប់ទៀតយកមកពីអាមេរិកទៀតខ្ញុំចងក៏ទាំងអស់ដែលថាមិនឲ្យខ្ញុំផ្លប់ពិបាកមុនឲ្យគេពិបាកអីអញ្ចឹងខ្ញុំហៅវិធីចងខ្លៃអស់នឹងឯងដែលថានេះតែខ្ញុំគិតដល់ទឹកចិត្តដល់គេដល់ខ្ញុំសង្ឃឹមថាអ្វីខ្ញុំធ្វើត្រូវប៉ុន្តែចំពោះខ្លះយើងប៉ះបើនេះយើងទៅឲ្យយើងស្រោចទឹកនេះយើងក្តិចត្រួយនោះយើងដាក់ជីនេះយើងទៅកាត់អានោះជួនកាលវាប៉ះគេទីជួយយើងធ្វើម៉េចជួនកាលមើលមិនឃើញ